កណេះអ្នកនាងកញ្ញាថាអញ្ជើញមកណេះអ្នកនាងកញ្ញាអង្គិតណាត្រូវការប្លុកបាទឬទេអង្គិតណាត្រូវការប្លុកបាទឬទេខ្ញុំចង់ធួចង់តាមចិត្តអ្នកនាងរ៉េខ្ញុំចង់ធួចង់សោមជ្រូកខ្ញុំស្នោធំចំណានថាសោមជ្រូកខ្ញុំស្នោធំចំណានតាអ្នកងើមានហ៊ានដូរនឹងខ្ញុំទេតាអ្នកងើមានហ៊ានដូរនឹងខ្ញុំទេបើជឿខាងដងខ្ញុំឆ្លើយថាណែតែបើជឿខាងសោមជ្រូកខ្ញុំស្នោធំចំណានថាសោមជ្រូកខ្ញុំស្នោធំចំណានតាអ្នកងើមានហ៊ានដូរនឹងខ្ញុំទេតាអ្នកងើមានហ៊ានដូរនឹងខ្ញុំទេបើជឿខាងដងខ្ញុំឆ្លើយថាណែតែបើជឿខាងបងប្អូនខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច